អារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីអាចនឹងបន្តកាត់បន្ថយតនផលប្រេងរ៉ូហតដកខែធ្នូយោងតាមប្រភពព័ត៌មានពី CNN បានរាយការថាតម្លៃប្រេងឡើងថ្លៃដល់កម្រិតខ្ពស់បន្ទាប់ពីមានការលេចឮថាអារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីដែលជាប្រទេសនាំចេញប្រេងឆៅធំជាងគេរបស់ពិភពលោកអាចនឹងបន្តកាត់បន្ថយតនផលប្រេងរ៉ូហតដកខែធ្នូដំណាច់ឆ្នាំនេះតម្លៃប្រេងឆៅ Brent ឡើងថ្លៃ1.8%ឬ90ដុល្លារក្នុងមួយបារ៉ែលខណៈដែល West Texas Intermediate ឡើងថ្លៃដល់ 57.54ដុល្លារក្នុងមួយបារ៉ែល ទន្ទឹមនឹងនេះអារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីមានបំណងចង់ពង្រឹងសម្ព័ន្ធភាពជាមួយនឹង OPEC+ ដែលរួមមានសមាជិកនៃអង្គការនៃប្រទេសនាំចេញប្រេងនិងអ្នកផលិតផ្សេងទៀតបានយល់ព្រមទៅលើការកាត់បន្ថយផលិតកម្មយ៉ាងស៊ីជម្រៅនិងអស់បណ្ឡាយរយៈពេលយូរដើម្បីគ្រប់គ្រងដល់តម្លៃប្រេងប្រភពផ្លូវការពីក្រសួងធនធានធម្មពលអារ៉ាប៊ីសាអូឌីតបានលើកឡើងថាដើម្បីគ្រប់គ្រងតម្លៃប្រេងនិងបន្តកាត់បន្ថយផលិតកម្មរបស់ខ្លួនចំនួន1លានបារ៉ែលក្នុងមួយថ្ងៃរហូតដល់ចុងខែធ្នូ ការសម្រេចចិត្តនេះនឹងត្រូវបានពិនិត្យឡើងវិញជាប្រចាំខែដើម្បីពិចារណាឲ្យកាន់តែស៊ីជ្រៅទៅលើការកាត់បន្ថយឬបង្កើនផលិតកម្មកាលពីលើកមុន អារ៉ាប៊ីសាអូឌីតមានវិធីនការកាត់បន្ថយផលិតកម្មប្រេងចំនួន1លានបារ៉ែលក្នុងមួយថ្ងៃនឹងត្រូវបានអនុវត្តត្រឹមតែកខែតុលានេះលើកពីនេះការកាត់បន្ថយផលិតកម្មរបស់អារ៉ាប៊ីសាអូឌីតចាប់តាំងតែពីខែកក្កដាមកបានធ្វើឲ្យតនផលប្រេងរបស់ខ្លួនធ្លាក់ចុះមកត្រឹម9លានបារ៉ែលប៉ុណ្ណោះក្នុងមួយថ្ងៃមិនត្រឹមតែប៉ុណ្ណោះអារ៉ាប៊ីសាអូឌីតមានបំណងចង់ឲ្យដំឡៃប្រេងឆៅ Brent ជញ្ចុះចុះក្នុងដំឡៃប្រហែល81ដុល្លារក្នុងមួយបារ៉ែលដើម្បីរក្សាទុល្យភាពថាវិការរបស់ខ្លួនបន្ទាប់ពីធ្លាក់ចុះទៅក្នុង ឆ្នាំនេះស្របពេលនេះដែររុស្ស៊ីកំពុងព្យាយាមបង្កើនប្រាក់ចំណូលសម្រាប់ការធ្វើสงครามជាមួយនឹងអ៊ុយក្រែនកាលពីថ្ងៃអង្គារកន្លងទៅនេះអបនីយរដ្ឋមន្ត្រីរុស្ស៊ីបាននិយាយថារុស្ស៊ីនឹងកាត់បន្ថយការនាំចេញរបស់ខ្លួនចំនួន30000បារ៉ាល់ក្នុងមួយថ្ងៃរហូតដល់ដំណាច់ឆ្នាំនេះការសម្រេចចិត្តបែបនេះត្រូវបានធ្វើឡើងដើម្បីរក្សាស្ថិរភាពនិងតុល្យភាពនៅលើទីផ្សារប្រេង ក្នុងរយៈពេលប្រមាណខែគន្លងមកនេះការកាត់បន្ថយផលិតកម្មដោយអង្គការ OPEC+ បានជំរុញឲ្យដំណ័យប្រេង lang ថ្លៃដែលអាចមានផលប៉ះពាល់ចំពោះអតិផរណានិងអត្រាកាប្រាក់ផងដែរការ lang ថ្លៃដំណ័យប្រេងនឹងคลាយជាបញ្ហាប្រឈមថ្មីសម្រាប់ធនីគេកណ្ដាលខណៈដែលពួកគេកំពុងបន្តកិច្ចខិតខំប្រឹងប្រែងក្នុងការធ្វើឲ្យកម្រិតអតិផរណាត្រឡប់មកវិញស្របទៅតាមគោលដៅដែលពួកគេចង់បាន